បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សាព័ត៌មាន The Cambodia Daily នារាត្រីនេះដែលវាគ្មិនរបស់យើងគឺបដិជ្ជគុណបណ្ឌិតហុកសវណ្ណដែលគង់នៅវត្តខ្មែរកាណាដាក្នុងទីក្រុងម៉ុងរីអាល់បាទព្រះអង្គនឹងចូលរួមពិភាក្សាទៅលើប្រធានបទតើព្រះសង្ឃអាចចូលរួមក្នុងសកម្មភាពនយោបាយបានយ៉ាងណាខ្លះប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh បាទនៅពេលនេះយើងបាននិមន្តបដិជ្ជគុណហុកសវណ្ណមកដល់បន្ទប់ផ្សាយរបស់ The Cambodia Daily បាទថ្វាយគុំបដិជ្ជគុណហុកសវណ្ណពរសូមចម្រើនពរហើយសូមចម្រើនពរដល់ពលរដ្ឋខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសផងពួកកណានេះជាលើកទី1ហើយដែលកណាបានទៅជួបបដិជ្ជគុណដោយផ្ទាល់បាទកាលពីពេលកន្លងទៅធ្លាប់បានជួបបដិជ្ជគុណទៅតាមទូរស័ព្ទបាទតាក់ទងគ្នាតាមទូរស័ព្ទបដិជ្ជគុណយ៉ាងម៉េចដែរធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកលើកនេះតើក្រៅពីមកទស្សនាតើមានកម្រងអីផ្សេងទៀតដែរទៀតគុណពីកាណាដាមកបាទធម្មមកតាមការនិមន្តរបស់ព្រះសង្ឃនៅវត្តប្រពុតរាំងស៊ីរាំងស៊ីកណានៅហ្វីឡាដែលផ្សារសូមឲ្យធ្វើជាឧបជាបំពោះសាមណេរមួយអង្គឲ្យឡើងជាភិក្ខុបាទមកកិច្ចការកិច្ចការសំខាន់ឬតែប៉ុណ្ណឹងបាទដែលមានតកតងពុទ្ធបរិស័ទខ្លះមកសួរសុខទុក្ខឲ្យខានជួបគ្នាយូរបាទកណាហើយយ៉ាងម៉េចដែរបដិជ្ជគុណចំពោះសុខភាពរបស់ព្រះអង្គហើយមានសុខភាពយ៉ាងម៉េចដែរសប្តាហ៍ថ្ងៃនេះមានបជនប្រមាណហើយព្រះអង្គពបជនអាយុសប្តាហ៍ថ្ងៃ79ឆ្នាំថ្មីឡើង80ហើយព្រះកណាស្មើប្រពុតដែរព្រះប្រពុតប្រលោកបរិនិព្វានទៅបជន80កណា80ជោគឆ្នាំថ្មីនេះបាទហើយសុខភាពវាធម្មតាកាលណាវាមានភាពចាស់បន្តិចវាប្រែប្រួលប្រោផ្លាស់មិនស្រូវស្រួលពេលខ្លះប៉ុន្តែទី1តមចំណីខ្លះហើយប្រើថ្នាំខ្លះដូចមិនអីទេបងមិនទាន់មានជំងឺណាធ្ងន់ដែលយាយីដល់ជីវិតទេបងដូចនៅកម្រាក់ដៃកម្រាក់ជើងនៅធ្វើការវិភាគអីបានកាលណាអញ្ចឹងដឹកគុណពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងនៅថ្ងៃនេះដែលនិយាយអំពីសកម្មភាពរបស់ព្រះសង្ឃក្នុងសង្គមនយោបាយហ្នឹងតើការចូលរួមរបស់ព្រះសង្ឃសម្រាប់នយោបាយជាតិតើមានអត្ថន័យយ៉ាងណាដែរសម្រាប់ដឹកគុណបាទព្រះសង្ឃមានទីបញ្យលណែនាំបញ្យលខុសត្រូវបន្តបាបគុណទោសគ្រប់ឋានៈមនុស្សខ្មែរទាំងអស់ទាំងវិជាបរដ្ឋធម្មតាទាំងអ្នកដឹកនាំបងកណាហើយបើនិយាយធរប្រពុតវិញលោកអប់រំអ្នកនយោបាយហ្មងបងដូចលោកបកកើតឲ្យមានទស្សពិតរិទ្ធធរ10យ៉ាងហ្នឹងគឺកណាលោកមិនត្រឹមបាននិយាយថាលោកមិនត្រឹមអប់រំតែវិជាបរដ្ឋធម្មតាទេគឺលោកអប់រំដល់អ្នកដឹកនាំផងគឺកណាបងពីព្រោះអីព្រោះអ្នកដឹកនាំគេបើដើរផ្លូវខុសធ្វើបាបរះហើយបងជិះជាន់រះកណាអញ្ចឹងព្រះអង្គបានដាក់ធោឲ្យអ្នកដឹកនាំប្រតិបត្តិតាមដូចជាទស្សពិតរេជធោ10យ៉ាងជាដើមបងកណាចុះប្រសិនបើប្រសងនៅគ្រប់ត្រួតក្រុមអ្នកដែលតែងតែជិះជាន់ពលរដ្ឋ
ឬក៏ជិះជន់ក្រុមគ្នាឯងហ្នឹងយ៉ាងម៉េចដែរតើគុណថាមានបញ្ហានេះនឹងផ្ទុយទៅនឹងគុណធម៌ពុទ្ធសាសនាយ៉ាងម៉េចដែរគុណដល់នឹងអត់ត្រូវទេព្រោះយើងនិយាយណែនាំមិនគ្រប់ត្រួតបានគ្រប់ត្រួតទៅធ្វើអាក្រក់នឹងព្រះលើខុសមានគេប្រពុតដែរព្រោះគណាគឺថាបើអ្នកធ្វើខុសត្រូវណែនាំបញ្យលកុំឲ្យធ្វើខុសព្រោះហើយមិនត្រូវគ្រប់ត្រួតគ្រប់ត្រួតបានន័យថាដំឡើងអ្នកធ្វើខុសឲ្យកាន់តែធ្វើខុសកាន់តែខ្លាំងឡើងគណាទៅបញ្យលថានឹងខុសទេកុំធ្វើហាមទៅយ៉ាងហ្នឹងបានត្រឹមទៅតាមផ្លូវពុទ្ធសាសនាគណាគណាឃើញកណាឃើញមានប្រសងជាច្រើនដែលមានការគ្រប់គ្រងនៃដូចថាភាពអវិជ្ជមានច្រើននៅក្នុងសង្គមទោះបីជាមានឋានៈដឹកនាំដែលរងនឹងការរិះគន់ថាកំពុងតែរំលោភសិទ្ធិមនុស្សរំលោភប្រជាធិបតេយ្យយ៉ាងណាក៏ដោយក៏មានតែងមានប្រសងខ្លះបានទៅចេញមុខក្នុងការធ្វើបាតកម្មគ្រប់គ្រងទៅនឹងការដឹកនាំដូចនេះទៀតតើបញ្ហានេះតើផ្ទុយគ្នាយ៉ាងម៉េចដែរគុណផ្ទុយពីធម៌ពុទ្ធពីព្រះប្រសងមានទីទី1គឺសិក្សារៀនសូត្រធម៌វិន័យរបស់ពុទ្ធឲ្យយល់ពីពីប្រតិបត្តិតាមហើយបន្ទាប់មកយកធម៌វិន័យដែលចេះចាំនឹងយកទៅអប់រំពុទ្ធបរិស័ទឲ្យយល់ផ្លូវត្រូវកុំឲ្យសាងអាក្រក់ឲ្យសាងល្អព្រោះបើគ្រប់គ្រងអ្នកប្រព្រឹត្តខុសបានន័យថាឲ្យអ្នកហ្នឹងប្រព្រឹត្តខុសកាន់តែខ្លាំងគណាហ្នឹងអត់ត្រូវតាមធម៌ពុទ្ធទេដូច្នេះមានតែការណែនាំឲ្យជៀសវាងអំពើអាក្រក់ហ្នឹងព្រោះកុំឲ្យធ្វើហើយពង្រឹងស្មារតីខាងកុសលធម៌ផ្លូវល្អឲ្យដើរតាមផ្លូវសុចរិតយុត្តិធម៌ដើម្បីសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋព្រោះគណាអានឹងរឿងនឹងរឿងមួយសំខាន់មួយហើយបើតាមពីនិតមើលទៅឃើញបាវចនារបស់ខ្មែរមានជាតិសាសនាមហាក្សត្រគណាហើយថាពុទ្ធសាសនាផ្សារជាប់នឹងសង្គមបានន័យថាម៉េចថាវត្តអារាមរបស់ព្រះសង្ឃពុទ្ធសាសនានឹងសម្រាប់ជួយសង្គមដែលថាពុទ្ធចក្រនិងអាណាចក្រឲ្យដើរទៅជាមួយគ្នាគណាដូច្នេះព្រះសង្ឃទៅដើរតាមមេគេហ្នឹងគឺមេគេបែបម៉េចថាទៅអប់រំទាំងអ្នកដឹកនាំបាទណែនាំអនុខវិន័យថាស្ដាប់សម្លេចសង្ឃរាជជូនតាតកាលនឹងថាសំណាក់នៅវត្តណាឡោវត្តប្រឡូតរៀននៅពុទ្ធកសកលវិទ្យាល័យវិស័យអនុរាជហ្នឹងធ្វើប្រជុំមហាសន្និបាតប្រសងសម្លេចសង្ឃរាជជូនតាតមានពុទ្ធកម្មអាមាត់រឿងផ្លូវនយោបាយហ្នឹងថាប្រសងអាចឲ្យយោបល់ដល់អ្នកនយោបាយតាមផ្លូវល្អផ្លូវត្រូវគ្មានខុសទាស់នឹងបិដីទេគឺថាអាចឲ្យយោបល់អ្នកដឹកនាំបានដើម្បីណែនាំអ្នកដឹកនាំកុំឲ្យធ្វើខុសឲ្យស្លាប់ប្រយោជន៍ជាតិស្លាប់ប្រយោជន៍ប្រជាពលរដ្ឋណានឹងលើកអញ្ចឹងបានន័យថាសម្ដេចព្រះសង្ឃរាជដែលប្រសងអរពុទ្ធបរិស័ទខ្មែរទាំងប្រសងទាំងក្រហមគ្រប់គ្រងសម្ដេចថាជាប្រសងម្ដងដែលមានប្រយោជន៍សង្គមជួយសង្គមខាងផ្លូវអសរសាសនិងខាងពុទ្ធសាសនាគឺបានគ្រប់គ្រងថាប្រសងអាចមានយោបល់ទៅលើអ្នកដឹកនាំកុំឲ្យដើរផ្លូវខុសគណៈសំខាន់ហ្នឹងកាលពេលនោះបដិជនដែលបានជួបមួយសម្ដេចសង្ឃអត់ថានៅហ្នឹងជួបអល់ពេលរាល់ពេលកាលលោកលោកបជនហ្នឹងអត់ថានៅហ្នឹងគឺតាម70កន្លងតាម70
70ជាងមុនដាច់ភ្នំពេញហើយមុននឹងទម្លាក់សម្ដេចជានុនឹងគណៈថានៅនឹងបោះជួបសម្ដេចរាល់ពេលមិនរាល់ពេលហើយមហាសន្និបាតប្រសងក៏ធ្លាប់ទៅជួបលោកបោះគណៈជួបគុណតើប្រសងអឺសពថ្ងៃគួរតែមានការរៀនសូត្រពីដូចថាអឺវីរភាពរបស់សម្ដេចសង្ឃជួនណាត់នឹងយ៉ាងណាខ្លះដែរទៅគុណដើម្បីឲ្យមានប្រយោជន៍យើងពិនិត្យមើលប្រសងឬក៏អស់ណាដែលមានបញ្ញាវិជាផ្នែកណាមួយវិជាដើម្បីអភិវឌ្ឍសង្គមគួរតែសិក្សាតាមគឺថាចំណេះលោកក៏គួរយកតាមហើយចរិយាលោកក៏ពិនិត្យមើលថាប្រឡងចរិយាល្អគួរជាម៉ូដែលជាគំរូសម្រាប់អ្នកចំនួនថ្មីយកមកធ្វើតាមហើយសម្ដេចសង្ឃរាជឃើញថាមានល្អឥតខ្ចោះទេប៉ុន្តែក្នុងចំណងប្រសងគឺសម្ដេចសង្ឃរាជនឹងគឺលោកជួយស្អាលមិនគិតតែប្រយោជន៍ពុទ្ធសាសនាគឺប្រយោជន៍ជាតិទាំងមូលទេហោជាអសសាសលោកបានប្រជុំអសសារាល់ថ្ងៃសុខនៅសម័យសង្គមរាជនិយមហើយលោកបានទេសនាបញ្យល់ពុទ្ធបរិស័ទខាងផ្លូវធម៌ហើយបានសេសភៅច្រើនពុទ្ធសេសភៅច្រើនសម្រាប់ផ្សាយពុទ្ធសាសនាផងផ្សាយខាងវប្បធម៌អសសាសខ្មែរផងណានឹងគួរយកតំណាប់តាមគណាហើយមានអីទៀតដែរគុណមានអីផ្សេងក្រៅពីនឹងដែរទេអឺក្រៅពីនឹងគឺឲ្យប្រសងសម័យក្រោយនេះនាំគ្រឹះសិក្សាឲ្យយល់ពុទ្ធសាសនាច្បាស់ហើយសាស្ត្រាចង់ឲ្យប្រសងទៅសិក្សានៅបរទេសដោយប្រទេសកាន់ពុទ្ធសាសនាដោយប្រទេសស្រីលង្កាភូមាប្រទេសថៃដែលជាប្រទេសកាន់ពុទ្ធសាសនាដូចគ្នាហើយឥឡូវមានប្រសងខ្លះទៅសិក្សានៅបរទេសហើយដើម្បីបង្កើនចំណេះចេះដឹងគណៈសិនណាបើប្រសងគ្មានការចេះដឹងទេគឺខ្សោយសាសពុទ្ធសាសនាខ្សោយហើយទៅថាខ្មែរយើងជាកុហកក្តីត្រូវមានការសិក្សាជាចាំបាច់ដើម្បីអភិវឌ្ឍសង្គមកែសម្រួលកន្លែងណាខុសឲ្យលះបង់កន្លែងណាល្អទៅកាន់យកមិននឹងមានសកលចេះដឹងនេះគណៈចេះដឹងសម្រាប់ទីប្រឹក្សាជាបទីបំភ្លឺផ្លូវកុំឲ្យធ្វើខុសបោះតែល្ងងធ្វើខុសហើយតែបញ្ហាជាតិសម័យបាទវាល្ងងហើយបាទទាស់តែគ្នាអត់ហេតុអត់ផលទម្លាក់គ្នាដល់អត់ហេតុអត់ផលគិតប្រយោជន៍បាក់ពួកខ្លួនប្រយោជន៍ខ្លួនហ្នឹងហើយតែនាំឲ្យស្រុកចុះខ្សោយនឹងបោះហ្នឹងទៅនាំទាំងកុហកទាំងប្រសងសង្ឃសិក្សាឲ្យយល់ហើយឆ្លោះបញ្ចាំងមើលសង្គមសង្គមថាសង្គមគួរដើរផ្លូវណាដើម្បីឲ្យខ្មែរបានសុខសន្តិភាពចម្រើនលូតលាស់ខ្លាំងផ្លូវពុទ្ធសាសនាទាំងផ្លូវអាណាចក្រនឹងបោះសំខាន់នឹងចំណេះចេះដឹងបោះគណាចុគុណតើសម្រាប់ឯគុណវិញឯគុណមានអនុសាសន៍អីយ៉ាងណាដែរទៅសម្រាប់ជួយដល់ការស្ដារនៅទីមួយការរំលោភសិទ្ធិមនុស្សការបំផ្លាញប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាទី2ការបែកបាក់គ្នារវាងក្រមអ្នកវិជាធិបតេយ្យដូចគ្នាជាពិសេសក្រមគណៈបក្សប្រជាជាតិដែលកំពុងដូចថាមានការបែកបាក់ទៅក្នុងរបស់ខ្លួនហើយមានការដែលកំពុងតែហែកហួរគ្នាតាមបណ្ដាញសង្គម Facebook អីការលៀបពណ៌ដាក់គ្នាអីជាដើមគុណតើគុណមានអនុសាសន៍អីយ៉ាងណាដើម្បីជួយផ្ដល់នៅអាវ៉ាតឬក៏ទស្សនៈទានឬក៏ដូចជាគុណធម៌គុណតម្លៃដើម្បីសម្រាប់នៃពុទ្ធសាសនាដើម្បីឲ្យជ្រឿជ្រាបទៅដល់អ្នកទាំងនោះយ៉ាងណាដែរទៅគុណអូទៅគិតប្រយោជន៍ជាតិជាធំប្រយោជន៍ប្រទេសពីប្រទេសកម្ពុជាជាគ្រួសារជាតិគេជាគ្រួសារតែមួយ
ក្នុងប្រទេសរបស់ខ្លួនទាំងកុហកទាំងបព្វជិតគូគិតប្រយោជន៍ជាតិជាធំកុំឲ្យគិតប្រយោជន៍ផ្ទាល់ខ្លួនប្រយោជន៍បកខ្លួនជាតិជាធំនឹងខូចប្រយោជន៍ជាតិព្រោះដូចទី1ទៅតាំងចិត្តថាទៅគិតប្រយោជន៍ខ្មែរការគង់វងនៃប្រទេសខ្មែរជាធំព្រោះជាងគិតប្រយោជន៍បករបស់ខ្លួនជាងគិតប្រយោជន៍ផ្ទាល់ខ្លួនអាហ្នឹងបានបានទាំងទី1ហើយដើម្បីជាគ្រួសារជាតិទៅធ្វើម៉េចថារួបរមសាមគ្គីគ្នាក្នុងប្រយោជន៍ជាតិព្រោះប្រយោជន៍ជាតិត្រូវខ្លោណាជាប្រយោជន៍ជាតិទៅរួមគ្នាហើយមួយទៀតដែលយើងមើលបញ្ហាសំងាយកើតឡើងដល់ប្រហែលឯមូលហេតុអីបានជាកើតបញ្ហាសំងាយនេះនិយាយឲ្យចំគឺថាមានមូលប្រកាសជាការពិតគឺបកគណៈបកប្រជាជនកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិធ្វើច្បាប់រំលាយគណៈបកសង្គ្រោះជាតិហើយលួចបោះឆ្នោតដោយច្រានចោលគណៈបកប្រឆាំងអាហ្នឹងតែខុសគណៈតែពុតលោកអត្តសារកន្លែងហ្នឹងទេថាហ្នឹងផ្លូវខុសហើយហើយដើម្បីដំណោតទៅមុខទៀតតែធ្វើម៉េចដំណោះស្រាយមានតែមួយទេគឺឲ្យបកប្រជាជនកម្ពុជាឲ្យទម្លាក់ចោលការចោលប្រកាន់គណៈបកសង្គ្រោះជាតិហើយឲ្យគណៈបកសង្គ្រោះជាតិនឹងវិលមកវិញគឺដូចប្រធានគេឲ្យដោះលែងឡើងវិញហើយឲ្យបោះឆ្នោតឡើងវិញនិយាយពិតពោះបោះឆ្នោតគេអន្តរជាតិប្រទេសជឿនលឿនក្នុងសកលលោកជាពិសេសប្រទេសរបបជាតិទុបតៃគេអត់ទទួលស្គាល់ទេថាធ្វើខុសលំលាយគេហើយហើយបោះឆ្នោតមិនច្រានចោលនៅគណៈបកមួយដ៏ធំដែលប្រជារាស្ត្រគ្រប់គ្រងជាង3លានអ្នកហើយអានឹងជាការរំលោភឆន្ទៈរបស់ប្រជារាស្ត្រខ្មែរដូច្នេះត្រូវទម្លាក់ចោលទាំងអស់ហើយបោះឆ្នោតឡើងវិញអានឹងជាដំណោះស្រាយមួយដែលEBA របស់សហគមន៍អឺរ៉ុបក៏ស្ថិតនៅហើយ GSP របស់សហរដ្ឋអាមេរិកក៏ស្ថិតនៅបូករួមច្រើនហាក់ទៅថាគេជួយខ្មែរដោយអត់យកតម្រិញគ្រប់យ៉ាងវាលែងតែអាវុធទៅលក់នៅប្រទេសគេដោយអត់គិតបងពាន់នោះពោ1000លានដុល្លារច្រើនណាស់ពោគេឲ្យតែទេគេឲ្យអត់មានលក្ខខណ្ឌទេដូច្នេះគូបពាជីវជនប្រជាណាឲ្យច្បាស់លាស់ថាត្រូវគិតពីប្រជាជាតិជាធំគឺឲ្យទម្លាក់ចោលហើយឲ្យដើម្បីឲ្យការអនុគ្រោះពន្ធត្រឡប់នៅធម្មតាឡើងវិញបន្តទៅទៀតនឹងមានវិធីនឹងមួយទេដំណោះស្រាយទៅមុខឲ្យកម្ពុជាយើងមានសុខសន្តិភាពហើយពង្រួបពង្រួមជាតិឡើងវិញហើយអន្តរជាតិក៏គេអបអរសាទរគេនឹងជួយឧបត្ថម្ភខ្មែរបន្តទៅទៀតបើខ្មែរធ្វើខុសអានឹងគេជួយអត់បានទេហើយគណៈបព្វជិជនច្រើននិយាយថាគេធ្វើតាមច្បាប់អត់ទេច្បាប់នឹងច្បាប់ខ្លួនធ្វើទេបព្វជិជនធ្វើខ្លួនឯងទេព្រោះធ្វើតាមមេម្លេគេទេអានឹងអញ្ចឹងបើទម្លាក់មកវិញទៅបព្វជិជនក៏មានតម្លៃឡើងវិញព្រោះសອບច្បាប់ដូចថាទទួលស្គាល់ឆន្ទៈបព្វជិរិយបោះឲ្យខាងណាចានយកធ្វើតាមប្រទេសសហរដ្ឋអាមេរិកប្រទេសអូស្ត្រាលីកាណាដាគេធ្វើត្រឹមទៅរបស់គេថាណាជះណាចាញ់គេសុខចិត្តតាមឆន្ទៈរិះព្រោះគេមិនធ្វើដូចខ្មែរអញ្ចឹងទេហ្នឹងវិនិច្ឆ័យសុខទេសរបស់ខ្លួននឹងសូមធ្វើសំណងពោអញ្ចឹងពោគណៈជុតសម្រាប់គណៈបកសង្គ្រោះជាតិវិញតើគុណមានអ្វីក្នុងការផ្ដល់អនុសាសន៍អីផ្សេងដែរទេគុណគណៈបកសង្គ្រោះជាតិតាំងតែប្រខ្លួនចង់បានប្រជាធិបតេយ្យឲ្យវិលមកវិញទៅរួបរមគ្នាជុំវិញប្រជាជាតិជុំវិញគោលការណ៍របស់ជាតិហើយខ្មែរអញ្ចឹងធ្វើមកឃើញប៉ុណ្ណេះអាចណែនគ្នាគណៈអាចណែនគ្នានឹងងាប់សោកតាំងពីសម្រាប់ក្រោយមហានគរមកទោះទេជាតិឯងទៅពឹងបរទេសឲ្យជួយគំតិចខ្មែរគ្នាឯងអានឹងវិនិច្ឆ័យស្រុកឯងព្រោះហើយដូច្នេះ
គណៈបកសង្គ្រោះជាតិក៏ដោយទៅគិតថាមូលដ្ឋានធំគឺចង់បានរបបជាធិបតេយ្យវិលមកវិញហើយយូរអានឹងជាគោលហើយព្យាយាមធ្វើដោយរួមរងគ្នាហើយកុំឲ្យចំណែនគ្នាឥឡូវហ្នឹងគឺពេលឱកាសឥឡូវកាលៈទេសៈឥឡូវគឺអត់ទៅបិទបាយគ្នាទេទៅរួមរងគ្នាដើម្បីដណ្ដើមយករបបជាធិបតេយ្យវិលមកវិញហើយបើយើងចង់ឈ្នះចង់ចាញ់ចាំឲ្យបានរបបជាធិបតេយ្យមកវិញផងឥឡូវរបបជាតាមគេម្លេះអស់ហើយយើងអត់គិតគិតវិជ័យបានការអីហ្នឹងបានការអីពួកហ្នឹងអាពួកដែលប៉ុន្មានមានជាច្រើនដែរថាចេះថាចុះណាយោបល់ផ្សេងគ្នាមានប៉ុន្តែទៅតែរួមរងគ្នាជុំវិញប្រយោជន៍ជាតិគណៈជុំវិញប្រយោជន៍បករបស់ខ្លួនជុំវិញគោលដៅរបស់ខ្លួនថាចង់បានរបបជាតិធិបតេយ្យវិលមកវិញដូច្នេះអត់ត្រូវធ្វើអីឲ្យខុសពីហ្នឹងទេគឺថាសំខាន់គឺហេតុថាសង្កេតឃើញថាបកមានច្រើនណាស់គណៈបកមានពីមុនមាន40ឥឡូវមានថា9 10តើបកណាឡើងសម្លេងបកណាតែប្រជារាស្ត្រគ្រប់គ្រងហើយដល់ឃើញថាបកសង្គ្រោះជាតិហ្នឹងសម្លេងខ្ពស់គឺថារត់3លានអ្នកគ្រប់គ្រងគ្រប់គ្រងដូច្នេះឃើញថាបកហ្នឹងអាចតទល់ជាមួយបកប្រជាជនបានហើយមានបកហ្នឹងមួយហើយហេតុអីបើមិនបើជារឿងមិនគាំទ្របកដតីដោយមើលខ្លួនអីទីមួយគោលការណ៍នឹងមួយប៉ុនសំខាន់មនុស្សគណៈស្គាល់គាត់មនុស្សគឺថាសំនឹងស៊ីរកម្មសការហ្នឹងដែលរះគាំទ្របតែមានគាំទ្របកលទេប៉ុន្តែបកលហ្នឹងមានធម៌ពលអាចជួយដោះស្រាយបញ្ហាខ្មែរបានទេគោលការណ៍របស់នយោបាយបកនឹងមួយហើយប៉ុនសំខាន់មនុស្សទៀតមនុស្សដែលជួនកាលគោលការណ៍ល្អប៉ុនមនុស្សអត់ល្អរះខ្មែរអត់គ្រប់គ្រងទេដល់ទាំងពីរហ្នឹងគឺថាគោលការណ៍ត្រឹមត្រូវផងទៅដើម្បីឲ្យជាតិគពងចម្រើនរុលាស់ផងមានសុខសន្តិភាពប្រជាធិបតេយ្យផងហើយអ្នកដឹកនាំក៏ត្រឹមត្រូវទៀតអាហ្នឹងបានរៀបគ្រប់តពោះណាទី2គឺមានតែបកប្រជាជននឹងទម្លាក់ចោលហើយឲ្យបោះឆ្នោតឡើងវិញក្នុងឆ្នាំ2019នេះមានតែប៉ុណ្្នឹងបានចេញរួចបើអញ្ចឹងចេញអត់រួចទេទៅវិញបកប្រជាជនខំមានអ្នកតែអញទៅធ្វើអញ្ចឹងអីក៏ដោយទៅរួចប៉ុន្តែខ្លួនទៅអស់រដ្ឋសម័យអស់កម្លាំងមើលរបបខ្មែរក្រហមហើយដូចបានដួលរលំនៅថាវៀតណាមមកផ្ដួលរលំចុះប៉ុន្តែពេលនោះប្រជារាស្ត្រអស់ការគ្រប់គ្រងពីខ្មែរក្រហមដល់ខ្មែរក្រហមហើយបានវាទៅលេងបើមិនប្រជារាស្ត្រទៅគ្រប់គ្រងយួនក៏បាក់ចូលដែរព្រោះហើយដូច្នេះជាជនស្លាប់អស់ហើយគុនស្លាប់អស់ហើយស្លាប់ផងអ្នកនៅរស់ក៏លីលងើអស់ហើយរំវែងភ័យតក់ស្លុតព្រោះអាចសាកសពក៏ដែរបងលងទឹកហើយសាកសពបតង់សិនណាយករស់សិនណាចាំមិនចាំគិតទៀតព្រោះយូនចូលមកថាយូនស្លៀនពៀនខ្មែរបែបម៉េចដែរបន្តងសិនណាតងឲ្យរស់សិនចាំគិតតទៅទៀតរឿងយូនតទៀតតទៅគ្នាទៀតអញ្ចឹងដូច្នេះឥឡូវនេះពលរដ្ឋខ្មែរឥឡូវបកប្រជាជនថាបោះឆ្នោត2018ថាបាន 83% អីហ្នឹងឥឡូវតែថាខ្លួនថាជឿខ្លួនចុះឥឡូវបើថាវារះគាំទ្រខ្លួនវិញហើយបោះទៅកុំខ្លាចថាចាញ់គណៈបកសង្គ្រោះជាតិបោះទៅបើថាខ្លួនបើក่อนបើហើយខ្លាចអីទៀតហើយការថា 80% ហ្នឹងគោជោបហ្នឹងគណៈកម្មការជាតិរៀបចំបោះឆ្នោតហ្នឹងគឺឆ្នោតហ្នឹងគេមើលទៅថាវាអត់ត្រឹមទៅទេព្រោះបកគណៈបកប្រជាជនកម្ពុជាតែងតាំងគណៈកម្មការទៅខ្លួនឯងតែមានបកប្រឆាំងនៅទៅជួធ្វើដោយសារគេយល់ថាអត់យុត្តិធម៌ទេ
ប្រមាណចូល 100% ក៏គេមិនជឿទេប៉ុន្តែឥឡូវថាខ្លួនថាជឿខ្លួនចុះខ្លួនថា 83% គាំទ្របកប្រជាជនហើយបើចឹងខ្លាចអីឲ្យគណៈបកសង្គ្រោះជាតិពលវិញមកឲ្យបោះចោលជាមួយគ្នាទៅបើថាខ្លួនគ្រាន់បើហើយអត់ស្របច្បាប់ទៅអាហ្នឹងបើថាតម្លាក់ចោលការចោតប្រកាន់គេទាំងអស់ជាការចោតប្រកាន់ខុសច្បាប់ពលខ្លួនទាំងគណៈគណៈគុណពាក់ព័ន្ធទៅនឹងការចូលរួមរបស់ប្រសងនៅក្នុងឆាកនយោបាយដែរមានការលើកឡើងថាការចូលរួមប្រសងខ្លះមានការចូលរួមវិភាគទៅលើស្ថានភាពសង្គមប្រសងខ្លះវិភាគត្រូវទៅប្រសងខ្លះក៏វិភាគខុសទៅតើចង់សួរលោកគុណតើការចូលរួមការវិភាគដូចនេះវាអាចក្រឹតទៅតាមក្រឹតក្រមនៃពុទ្ធសាសនាដែរទេគុណត្រូវតាមក្រឹតក្រមដែរទេបងបងតែនាំនិយាយយុទ្ធធម៌សុចរិតត្រឹមត្រូវមិនមានមូលបកាច់នឹងអត់អីទេមិនខុសធម៌នៃរបស់ពុទ្ធទេពុទ្ធក៏សំឡេងសំដែងធម៌ដែរហើយប្រសងសម័យក៏សំដែងធម៌ដែរគឺតែយកគំនិតធម៌ខ្លះយកមករំលឹកទូលមានដល់អ្នកដឹកនាំបើអត់ខុសវិន័យទេគឺថានិយាយបាននិយាយបានដូចធម៌ទេសនាដែរដូចបញ្យលណែនាំទៅផ្លូវធម៌សុចរិតត្រឹមត្រូវបាទលោកអោយជីវៀងណាផ្លូវណាវិវេទុចរិតមូលបង្កាច់ហ្នឹងលោកអោយជីវៀងបាទដូចអាត្មានិយាយខ្លាំងខ្លាំងសម្បីក៏និយាយខ្លាំងមកស្ថានភាពវាខ្លាំងបើទៅនិយាយខ្លាំងមានតែថានិយាយខ្លាំងឯងអាខ្លាំងស្ថានភាពទៅនិយាយអញ្ចឹងបានប្រចំចំបញ្ហាដូចគណៈបកប្រជាជនកម្ពុជារំលែងគណៈបកសង្គ្រោះជាតិបើនិយាយអញ្ចឹងនិយាយថាម៉េចបំលែងមែនមិនខុសការពិតណាបំលែងមែនហើយលួចបោះឆ្នោតមែននិយាយអត់ខុសទេបងគាត់ខ្លាំងមែនប៉ុន្តែខ្លាំងត្រូវតាមស្ថានភាពព្រឹត្តិការណ៍ណាព្រោះដូច្នេះប្រសងអាចនិយាយបានព្រោះនិយាយបើសិនជាប្រសងដាក់ទម្លាយអ្នកណាដែលប្រសងមិនចូលចិត្តវិញគាត់នឹងត្រូវតាមពុទ្ធសាសនាដែរទេមិនសមទេព្រោះមិនសមមិនបាច់ដាក់ទម្លាយទេព្រោះតាមព្រះណាធ្វើមិនបានអញ្ចឹងហើយព្រោះមិនបាច់ទេទៅអូតូម៉ាទិកច្បាប់ធម្មជាតិកម្មបែបមិនចេញផលអញ្ចឹងមិនដាក់ទំនេរទេព្រោះប៉ុន្តែនិយាយហេតុផលដែរនិយាយហេតុផលអត់មានទោះវិន័យទេហេតុចេះផលចេះហេតុបែបណាផលបែបហ្នឹងព្រោះបើមិនបាច់ស្បត់ទេស្បត់ហ្នឹងបើថាហ្នឹងអត់ធ្វើអាក្រក់ទេបើអត់ត្រូវទេគណាបើអ្នកហ្នឹងធ្វើអាក្រក់មិនស្បត់ក៏ត្រូវដែរគណាទៅតាមហ្នឹងព្រោះទៅតាមអំពើរបស់ខ្លួនគណាលោកគុណមានសំណួរពីអ្នកទេសនារបស់យើងគេដាក់ថាសង្គមនយោបាយជាសង្គមដែលមានគុណធម៌និងអគុណធម៌សូម្បីតែនិយាយការពិតក៏ជានិយាយមិនការពិតក៏ជាផ្នែកមួយនៃអគុណធម៌ដែរបើសិនបើប្រសងបើការវិភាគរបស់ខ្លួនដោយកុហកហើយការពៀទៅលើអំពើអគុណធម៌វិញតើប្រសងអង្គនោះអាចដាច់អាបត្តិដែរទេគុណបើបាបដែរទេបើទទួលបាបតិចច្រើនទៅតាមអំពើទេបើគាត់ថាមិនទាន់ដល់ឋានៈអត់សឹកអីអត់មែនទេគាត់ថានិយាយខុសគាត់និយាយខុសដូចទៅវិជ័យទុច្ចរិតវិជ័យទុច្ចរិតមាន4គឺនិយាយពាក្យកុហក1និយាយពាក្យញុះញង់បំបែកបំបាក់1និយាយពាក្យជេរបន្តិចគំរោះគំរើយ1និយាយពាក្យឥតប្រយោជន៍1អាហ្នឹងវិជ័យទុច្ចរិតប្រពុតហាមទាំងកុហកទាំងប្រសងអ្នកបោះក៏កុំឲ្យនិយាយសង្គមសុចរិតព្រោះដូច្នេះបើសិនតែបើគេនិយាយត្រូវ
ឲ្យមិនឲ្យត្រូវទៅទេសដៀលវានឹងខុសអ្នកដែលរិះគន់វិញហើយហ្នឹងហើយបើថាអ្នកហ្នឹងនិយាយខុសប៉ុន្តែឲ្យត្រូវឲ្យត្រូវអាហ្នឹងក៏ខុសអ្នកដែលឲ្យរិះគន់ខុសឧទាហរណ៍បើនិយាយត្រូវសរសើរពេលអ្នកណាដែលនិយាយត្រូវបើនិយាយខុសរិះគន់អ្នកដែលនិយាយខុសអញ្ចឹងរិះគន់តាមពិតហ្នឹងអត់អីទេរិះគន់តាមពិតហើយបើថាអាខុសទៅខុសហ្នឹងអត់ទេអត់ត្រូវទេព្រោះខុសការពិតអត់មានសច្ចធម៌ព្រោះបើនិយាយសច្ចធម៌ពុទ្ធអត់និយាយលើលោកទេសនាអរថ្ងៃនេះទេសនាការពិតទោះទេការពិតប៉ុន្តែលោកមិនសូវនិយាយចំអ្នកដែលពិតខុសព្រោះតែលើជាធម្មេតិឋានមិនបានលើកជាបុគ្គលេតិឋានអត់មានទាស់ទេប្រសងអាចនិយាយបានទាំងអស់ទេសនាអរថ្ងៃដូចគណៈដូចបញ្យលដែរដូចបញ្យលអ្នកដឹកនាំហើយពុទ្ធមិនមានអប់រំតែអ្នកតូចតាចអត់បុណ្យអត់ស័កអត់ក្រីក្រតបសម្បត្តិទេលោកមានពុទ្ធិកាដល់មនុស្សគ្រប់ឋានៈទាំងអស់ទាំងអ្នកតូចអ្នកធំអ្នកមានអ្នកក្រទៅតែសាងល្អទាំងអស់គ្នាពូក៏នឹងចឹងពុទ្ធជប់ប៉ះសិនបើមានការទេសនាប្រកបដោយប្រើនៅសង្ឃដីកាធុនគុណដូចជាការប្រើនៅពាក្យពេចន៍មួយដែលរៀងក្រោតក្រៀតហើយបើសិនជាសួរទៅថាការនិយាយដូចនេះគឺជាគាត់តែជាការនិយាយកំ plock កំ plain ទេប៉ុន្តែជាការប្រើពាក្យពេចន៍មួយដូចថាមិនហាក់ដូចជាមិនរៀងផ្ទុយចាក់ពីពុទ្ធសាសនាបន្តិចតើបញ្ហានេះអាចជួបនឹងបញ្ហាបាត់អីដែរទេបងហ្នឹងក៏មិនគួរដែរមិនគួរទេព្រោះថាកំ plock កំ plain លោកអត់ទៅកំ plock កំ plain ផងនិយាយការពិតប្រសងនិយាយការពិតគណៈពាក្យសត្វពាក្យសងពាក្យសត្វនិងសត្វសតជើងយោសត្វស្យៈនិងសង្ស្ការិតណាគណៈបបលៃសត្វសច្ចៈពិតពាក្យពិតប្រសងគឺនិយាយពាក្យពិតពាក្យសត្វពាក្យសងពាក្យសងគឺពាក្យសត្វសត្វនឹងគឺមានសតិឆានេះសត្វសច្ចៈគឺពាក្យពិតស្មើពាក្យសត្វសច្ចៈពាក្យប្រសងនិយាយពាក្យពិតដូច្នេះទៅពោលពាក្យពិតព្រោះពាក្យពិតដើម្បីឲ្យគេស្ដាប់យុទ្ធប្រវត្តិតាមបើយើងនិយាយខុសគេយុទ្ធប្រវត្តិបានខុសគ្រោះថ្នាក់ដល់គេអានោះបាទបើទទួលបាទដូចថាគេជឿតាមយើងនិយាយខុសគេយល់ធ្វើតាមខុសហ្នឹងយើងអ្នកនិយាយបាបព្រោះគណៈពុទ្ធថាឲ្យជិះវាហ្នឹងនិយាយទៅពាក្យពិតតាមផ្លូវធម៌ពាក់ព័ន្ធទៅនឹងអំពើបាបបុណ្យនេះដែរគុណដូចថាអ្នកដែលធ្វើឲ្យថាមិនបាច់ចាំបាច់ថាធ្វើឲ្យប្រព្រឹត្តនៅអំពើឃាតកម្មសម្លាប់មនុស្សឯងតែប៉ុន្តែទង្វើដែលធ្វើឲ្យមនុស្សម្នាក់រងនឹងការឈឺចាប់ដោយអំពើអយុត្តិធម៌របស់ខ្លួនដោយនៅពាក្យសម្ដីរបស់ខ្លួនដោយនៅអំពើគេថាល្បិចកិច្ចការរបស់ខ្លួនតើអ្នកនឹងទទួលបាបយ៉ាងណាដែរទៅគាត់ព្រោះក្រហមក្តីបាបចិត្តក្តីក៏ទៅជីវៀងដូចគ្នាគឺថាសម្ដីណាតែធ្វើគេក្តៅក្រហាយគណាបាបបាបធ្វើចុះនរកមិនជាន់ទៅគាត់អូអានឹងទៅតាមកម្មរបស់ខ្លួនទៅតាមកម្មទោសៈខ្លាំងទោសៈខ្សោយកិលេសកើតខ្លាំងកិលេសកើតខ្សោយនឹងបាបទៅតាមនឹងព្រោះបាបទៅកាត់សេចក្តីទៅតាមនឹងប៉ុន្តែព្រះពុទ្ធថាទុបីបែបណាក៏ដោយថាអំពើបាបទៅឲ្យលះបង់ព្រោះថាជាសិស្សសំដីយន្តអត់បានសំឡាប់ទេប៉ុន្តែសំដីចាក់ដោតធ្វើគេឈឺចុកចាប់គណាគឺក្តៅក្រហាយធ្វើគេបែកបាក់គ្នាគណាអានឹងជាអំពើបាបហើយព្រោះទៅឲ្យជៀសវាងអំពើបាបទៅជៀសវាងអំពើល្អទៅធ្វើឲ្យកើតឡើងនឹងពុទ្ធសំដី
បើសិនបើធ្វើដូច្នេះអំពើបាបហ្នឹងតើបាបនឹងជាតិនឹងដែរទេឬក៏ជាតិក្រោយមានជាតិក្រោយដែរទេគុណមានទាំងពីរខាងគឺថាជួនណាបច្ចុប្បន្នឲ្យផលតាមពិតឲ្យផលទាំងបច្ចុប្បន្នទៅពួកខ្លួនឯងនិយាយហ្នឹងក្តៅក្រហាយខ្លួនឯងរួចហើយគណាហើយគេទៅវិញគេដឹងឬខ្លួនធ្វើអាក្រក់ដឹងក៏ដោយប៉ុន្តែអំពើបាបសៅមកខ្លួនឯងហើយនឹងបាបហើយបាបទាំងពីរជាតិនេះទៅទៅមុខបាបទៀតបាទទៀតដោយប៉ារ៉ាឡែលបន្ទាត់ពីរបស់ស្របពីនេះទៅទៅមុខដូចគ្នាអញ្ចឹងប៉ុន្តែនឹងមានចិត្តមុនដែរទេគុណមានបងមានអតីតជាតិបច្ចុប្បន្នជាតិកាលណាបើព្រះលោកមិនប្រើពាក្យថាស្លាប់ទៅកើតទៀតនឹងកើតទៀតលោកអត់និយាយថាហេតុបច្ច័យកាលណាមានហេតុអវិជ្ជាតណ្ហាបាទាននឹងជាហេតុនឹងនាំឲ្យសាងកម្មកម្មវណ្ណៈនោះគេនាំមានវិបាកបកម្មផលនឹងបើមានបន្តអត់រលត់ទេព្រោះទោះបីជីវិតរលត់ក៏ដោយប៉ុន្តែកម្មសកម្មភាពរបស់កម្មនឹងវាខ្លាយជាវិបាកមួយអន្តរតរបច្ច័យហ្នឹងតាមផ្លូវអត្តធម៌អត់បាត់ទេទៅជាប្រពោតសត្វលោកកសាងជាតិមួយនោះកសាងល្អហើយបើប្រសិនបើជាតិមួយទេវាលត់បាត់ហើយអត់មានបានផលវាអស់មិនមានអញ្ចឹងទេប្រពោតសត្វកសាងចរន្តជាតិអសង្ខ័យជាតិហ្នឹងប៉ុន្តែអផលនឹងអត់បាត់ទេទោះបីជីវិតរលត់ក៏ដោយអត់បាត់ប៉ុន្តែបន្តកម្មវាចលនាវិបាករបស់កម្មវាបន្តទៅមុខទៀតអានឹងទៅឲ្យផលជួនកាលឲ្យផលជាតិនឹងជួនកាលផលជាតិមុខទៀតមិនទៀងដែរស្អាតទៅគួរឲ្យផលបានពេលណាអញ្ចឹងមិនគុណថាមនុស្សអាចចាប់ជាតិបានមិនអញ្ចឹងគេពោចាប់ជាតិដោយហេតុអីដែលហេតុនៅនៅអវិជ្ជាហ្នឹងគឺមិនដឹងសច្ចធម៌ហ្នឹងនាំឲ្យកើតសង្ខារដោយអវិជ្ជាបញ្ញាសង្ខារាហ្នឹងសង្ខារបានដល់កម្មកុសលក៏អកុសលក៏សាងដោយសារអវិជ្ជានឹងសាងកម្មល្អកម្មអាក្រក់កាលណាកម្មឲ្យមានវិបាករបស់កម្មបានផលមួយទៅបន្តទៅមុខទៀតអញ្ចឹងមនុស្សបានន័យថាមនុស្សស្លាប់មកត្រូវតែចាប់ជាតិឡើងវិញឬក៏មិនចាប់ជាតិទេគុណពោបើមានហេតុមិញដោយពលមិញបើកាលណាមានហេតុបច្ច័យនៅចាប់ជាតិដូចភ្លើងបើកាលភ្លើងអស់ចុះបើតាភ្លើងអស់កាលណានៅអស់ភ្លើងវិឆេះទៀតគណាបើអស់អស់ហើយភ្លើងលែងឆេះដូចប្រារហន្តលោកលោកឈប់ចាំមើលថាអស់កម្មហើយបានលែងចាប់ជាតិលែងចាប់ជាតិទៀតដោយប្រារហន្តសម្មជាតិតែប្រហានណាក៏លះបង់ដាច់ខាតលោកអត់មានបន្តជាតិទៀតទេហើយទៅបន្តជន់យើងនៅវល់វល់គឺនៅអវិជ្ជាតណ្ហាបាទានជាកិលេសវតៈឯនៅសាងកម្មកម្មវតៈនៅមានវិបាកផលរបស់កម្មបន្តទៀតដោយថាមិនទាន់កាត់វតៈ3នឹងអស់បងនៅបន្តប៉ុន្តែមនុស្សភាគច្រើនតែនិយាយថាសូមឲ្យកើតជាតិក្រោយជាតិក្រោយខ្លាចទៅជាអ្នកនេះខ្លាចជាអ្នកមានខ្លាចជានារីរូបស្អាតបរោះរឿងសង្ហាអីចឹងទៅប៉ុន្តែមិនដែលឃើញថាមនុស្សភាគច្រើនមានបំណងថាអូចង់ពេលដែលអនិច្ចកម្មឬក៏ស្លាប់ទៅចង់ឲ្យទៅឋានសុខមិនចាប់ជាតិទេគុណតែដូចថាចង់បាននឹងការចាប់ជាតិថ្មីទៅជាមនុស្សស្អាតមនុស្សល្អមនុស្សអីចឹងគុណតើហេតុអីបានជាមនុស្សភាគច្រើនមិនចង់ប្រាថ្នាទៅអត់ចាប់ជាតិវិញគុណមកពីមិនយល់ពពសេចក្តីប្រាថ្នាក្នុងចិត្តមានហើយប៉ុន្តែទៅមានសកម្មភាពស្របតាមនឹងទៀតបើតែចង់បានអាយុវែងឧទាហរណ៍កុំសម្លាប់សត្វគណាយើងចង់បានអាយុវែងបើតែសម្លាប់សត្វបាត់ជីវិតឬក៏គេខ្លីខ្លួនយើងកើតមកខ្លីដែរតែបាបកម្មហ្នឹងណាព្រោះដូចជាសច្ចកម្មតែយើងចិត្តប្រាថ្នានឹកក្នុងចិត្តទេប៉ុន្តែមិនចេញពីសកម្មភាពទេសកម្មភាពវាធ្វើទៅតាមនឹងទេ
បើធ្វើអានោះអាចបានផលតាមនឹងបើខ្ញុំបានអាយុវិញកុំសម្លាប់កាន់សិល5ទៅអាយុវែងបើអាយុវែងសិល5មានអីខ្លះគុណសិល5កុំសម្លាប់សត្វអត់តគេមានជីវិតណាកុំសម្លាប់មនុស្សស្ដីសត្វក្ដីទី2កុំកាន់យកទ្រព្យតគេបានឲ្យដោយកាយវិការជាការរំលោភកម្មសិទ្ធិរបស់ទ្រព្យសម្បត្តិរបស់អ្នកដទៃទី3កុំរំលោភប្រព័ន្ធកូនប្រព័ន្ធប្តីរបស់គេក្នុងលោកគេស្រឡាញ់របស់គេគេហួងហែកហើយយើងទៅលួចគេនឹងបាបហើយបើទី4កុំនិយាយកុហកឆោបបោកគេបើហើយទី5កុំផឹកគ្រឿងស្រវឹងជក់គ្រឿងញៀននឹង5នឹង5បើប្រកាន់សិល5មនុស្សធម៌ស្មានថាបាច់កាន់តែច្រើនកាន់តែសិល5នឹងល្អមែនទែនជាមនុស្សធម៌ហ្មងគណៈគណៈដូចគុណមានអ្នកទេសនារបស់យើងម្នាក់គាត់បានសួរថាចុះបើសិនជាមានការសាងនៅអំពើល្អដូចជាការជួយដល់ខាងផ្នែកព័ត៌មានខាងផ្នែកផ្សព្វផ្សាយវិញតើនឹងបានកសលផលបុណ្យដែរទេគុណដើម្បីមានការពុតនៅក្នុងជួយជួយបំភ្លឺគេជួយបំភ្លឺគេជួយគេគេអត់ដឹងគេអត់ដឹងយើងប្រាប់គេឲ្យដឹងគេយកទៅពិចារណាបង្កើតបញ្ញាដល់គេអានឹងបានបុណ្យច្រើនណាគណៈបង្កើតបញ្ញាគេថាដំណឹងចេះណែគិតព្រមិចតែមនុស្សអត់ដឹងដំណឹងអីសោះសូមបីព័ត៌មានអីសេសូមបីបងអពរមាននោះវាមានពលមានផ្នែកគប់ផ្នែកចេញមកហើយមនុស្សចេះដឹងដឹងដូចជាជួយមនុស្សឲ្យចេះដឹងការផ្សាយពលមាននឹងសំខាន់ណាគណៈបានបុណ្យកសលច្រើនណាបងជួយទៅរីពុទ្ធលោកសំឡេងធនដូចជាឲ្យតំណឹងថាប្រសិទ្ធភាពបែបម៉េចសុខទុក្ខបែបម៉េចដើរផ្លូវណាបានសុខអីនឹងដូចដូចផ្ដល់ពលមានដល់ពុទ្ធបរិស័ទចឹងបញ្ញាធម្មទានស្នេហទានទាំងពួងគឺថាបញ្ញាបង្កើនបញ្ញាដល់មនុស្សអាមួយឲ្យរបស់ទ្រពទៅគឺសម្ភារៈទទួលទានអស់ទៅបើនេះបើបញ្ញាហ្នឹងបានយូរព្រោះថាបញ្ញាដឹកគ្រប់គ្រងខ្លួនឯងបានកើតមកជាតិក្រោយហ្នឹងអ្នកដែលដូចថាធ្វើទានទៅលើចំណេះដឹងទៅលើពុទ្ធិហ្នឹងនឹងបានទទួលនឹងពុទ្ធិហ្នឹងមកវិញសម្រាប់ជាតិក្រោយគឺយ៉ាងម៉េចគុណអានិសងនេះចេះបើដោយថាស្លប់ជួយគេឲ្យមានបញ្ញាដល់កើតជាណាណាទៅរៀនសូត្រឲ្យឆាប់ចេះឆាប់ចេះឆាប់ចេះឆាប់ចាប់ចាប់បានណាព្រោះជាតិមុនខ្លួនឯងធ្លាប់ចឹងដែរធ្លាប់ជួយគេចឹងធ្លាប់ជួយអានសងវាជួយជ្រុញចានមនុស្សហ្នឹងឲ្យចាប់រៀនឲ្យឆាប់បើឲ្យទៅសិស្ស30នាក់ជឿណាប្រញ្ញាទៅខ្លះទៅជាប់លេខ1លេខ2ទៅណាប្រកបបើចឹងសរតិត្រង់វាសនាខ្លួនវាអតីតជាតិជួយគេឲ្យមានបញ្ញាដោយដូចបញ្ញាអានិសងដូចវិញច្រើនឲ្យមនុស្សគិតអីឆាប់ខូចគិតអីឆាប់លេចអាហ្នឹងចឹងមានកើតមកបញ្ញាផ្លែប៉ុន្តែបបះអារម្មណ៍អីទៅមនុស្សឆាប់ចាំឆាប់ចេះហើយក៏បានជួយអានិសងជួយយើងបាទគណាអញ្ចឹងគុណមនុស្សគួរតែមានការចូលរួមធ្វើបុណ្យឲ្យច្រើនមិនចឹងគុណាបាទជួយគេឲ្យបានសុខមានចង់បានសុខខ្លួនឯងទេណាគណាគេក្រីក្រលំបាកក៏ជួយគ្នាអត់មានសិទ្ធិសេរីភាពជួយដោះស្រាយគេមានសិទ្ធិសេរីភាពហ្នឹងជាការជួយបើហើយបើគ្នាអវិជ្ជាអីទេជួយបញ្យល់គ្នាឲ្យដោះស្រាយបញ្ហាខ្លួនឯងអាហ្នឹងបានបនច្រើនដូចជួយមនុស្សអញ្ចឹងបើជួយមនុស្សបើគណាគណាគណាចង់សុំសួរបដិគុណថាជាថានឹងស្រាប់ហើយថាកាលណាដែលមេដឹកនាំតែងតែមានកំហឹងនៅក្នុងខ្លួនតែងតែមានភាពដូចថាក្រេវក្រោតតែងតែមានភាព stress តានតឹងក្នុងអារម្មណ៍ចឹងក្នុងនាមជាមេដឹកនាំតើគួរតែបង្កើតនៅកម្មវិធីសមាធិអីសម្រាប់ខ្លួនឯងដែរទេគុណបើមើលខាងទស្សនវិជ្ជាធំខ្លាំងណាស់ជ្រៅណាស់ពូគណៈខន្តិ
អត់ធន់អត់ធន់គេរិះគន់អត់ធន់ការលំបាកក្នុងការព្យាយាមដើម្បីប្រយោជន៍ជាតិអត់ធន់មួយទី2អត់ធន់គេរិះគន់ទោះបីគេធ្វើមិនក៏ដោយគេអត់ច្រឡោតអត់ខឹងអត់តបតដោយបើហឹង្សាសម្លេងហឹង្សាចឹងណាអាសម្លេងជេរសម្លេងហឹង្សាចឹងណាបើហឹង្សាដោយសម្លេងអាមួយហឹង្សាដោយកាយតវៃគេទៅសម្លាប់គេអាហ្នឹងហឹង្សាដោយផ្លូវកាយហឹង្សាដោយសម្លេងបើតែជេរគេស្អីបន្តិចអាហ្នឹងព្រះលោហាមពូកណ្ណាទៅចូលបរុសវិជាអ្នកដឹកនាំត្រូវជីវៀងអត់ប្រើទេពូបើយើងជាអ្នកដឹកនាំគេទៅល្អជាងគេបើយើងអន់ជាងគេទៅដឹកនាំគេមិនខ្មិចពូកណ្ណាតើអ្នកដឹកនាំបើសិនជាគាត់អាចធ្វើសមាធិបានហ្នឹងថាតើគាត់នឹងមានការរីកចម្រើនយ៉ាងណាដែរសម្រាប់ការដឹកនាំរបស់គាត់អូលេខ1ពូតបៈនៅក្នុងទស្សនវិជ្ជាមេត្តាបៈមួយគឺធ្វើសមាធិសមថវិបស្សនាហ្នឹងពោះតបៈទៅកាន់សិល8បន្ថយកាមារម្មណ៍កុំឲ្យសប្បាយកាមគុណខ្លាំងពេកពោះអ្នកដឹកនាំកាលណាសប្បាយកាមគុណខ្លាំងពេកវាភ្លេចការងាររបស់ជាតិហ្នឹងពោះដូចតែបើធ្វើសមថៈហ្នឹងសង្កត់ស្អីខ្លះកណ្ណាចាំមើលថាបើសង្កត់សមាធិសង្កត់ស្អីកាមឆន្ទៈកុំឲ្យកើតរឿងសប្បាយកាមច្រើនពេកទី2ព្យាបាទៈកុំព្យាបាទអ្នកតន្ត្រីថៃនិមិត្តៈកុំឲ្យរុញរាចិត្តរុញរាអត់គិតអីនោះអុតថាចកចទី4គឺកុំឲ្យចិត្តរេងមេវិជាកឆាកុំឲ្យសង្ស័យដូចនេះអា2នេះកាមចន្ទព្យាបាទៈសមាធិសង្កត់អាហ្នឹងស្គាល់តែកុំឲ្យគិតព្យាបាទគេណាកុំឲ្យចង់សំដីនិយាយសំដីជេរបន្តិចផ្ដាសាបើហង្សាសង្កត់អាហ្នឹងដល់វិបស្សនាខ្លាំងជាងទៀតវិបស្សនាឃើញការពិតត្រៃលក្ខធម៌ក្នុងខណ្ឌ5ថាខ្លួនយើងមិនទៀងទេខ្លួនយើងមានរបស់ខ្លួនឯងទេកុំឲ្យគិតឲ្យជ្រុលពេកឲ្យមានបញ្ញាកើតឡើងទៅលះអំពើអាក្រក់គ្រប់យ៉ាងបាននឹងអ្នកដឹកនាំធម៌ជ្រើអ្នកដឹកនាំផងដោយចង់ស្មានប្រសងផងទៅសុវិរិយធម៌10យ៉ាងកាលពីមុនស្លាច់ទេតែកាន់ការរត់អូដូចជាលោកដាក់ទស្សពតិរិទ្ធោមិនចំពោះតែមហាសាទេសូម្បីវិជារិះនៅតែកាន់អំណាចជន់ខ្ពស់ដូចជាប្រធានាធិបតីនាយករដ្ឋមន្ត្រីក៏ត្រូវកាន់ទស្សពតិរិទ្ធោដូចគ្នាបើមិនចឹងទេអ្នកនៅកងប្រកបជាមលុបដល់វិជារិះមិនកើតបើខ្លួនយើងបើហឹង្សាចង់ពីសំដីនិយាយទាំងកាយវិការចង់ចិត្តអត់បានល្អដឹកនាំគេមិនកើតបងកណាកណាដឹកគុណឥឡូវនេះកណាឃើញមានកម្មវិធីខ្លះនៅតាមសាលារៀនក៏ដូចជានៅប្រទេសថៃដែរក៏មានកម្មវិធីសមាធិអីចឹងដែរតើកម្មវិធីទាំងអស់ហ្នឹងល្អដែរទេដឹកគុណហើយគួរមានការបង្កើតកម្មវិធីសមាធិនេះសម្រាប់ដល់សិស្សតាំងពីថ្នាក់បឋមសិក្សាមកដែរទេដឹកគុណបងនៅគូមែននៅប្រទេសភូមានាយករដ្ឋមន្ត្រីធ្វើសមាធិវិបស្សនាបងក៏ពីមុនដល់ឥឡូវក៏នៅទាំងអ្នកដឹកនាំគឺវិបស្សនា meditation គឺសំខាន់ណាពួកអឺរ៉ុបលើចាប់អារម្មណ៍ច្រើនណាចាប់អារម្មណ៍រឿងសមាធិវិបស្សនារបស់ពុទ្ធសាសនាចាប់អារម្មណ៍ខ្លាំងណាស់តាមសាលាយានគឺវាអប់ទៅអប់រំសិស្សដែរអប់រំសិស្សគូបងនៅហើយត្រូវតែព្រោះហើយអត់មានខូចខាតការសិក្សាអត់មានទំនាស់នឹងការរៀនសូត្រអត់មានទំនាស់នឹងការរកស៊ីអីទេព្រោះសង្កត់ចិត្តកុំឲ្យខូចខើអាត្រេសលើចិត្តនឹងអាចជ
ជួបវិបត្តិផ្លូវចិត្តណាខ្លះខូចផ្លូវចិត្តណាកណាបើសមាធិបាសាអាចងាប់ផ្លូវចិត្តអូកុំឲ្យខ្លះធ្វើអត្តឃាតខ្លួនឯងគួរចាប់អារម្មណ៍គួរចាប់ដើមធ្វើហ្នឹងយ៉ាងម៉េចដែរទៅគុណអាត្មាថាបើស្លាយតាមពុទ្ធកសិក្សាក្តីខាងកុហកក្តីគួរបង្កើតរៀនមកទឹកម្ដងមួយម៉ោងអញ្ចឹងទៅគាត់ឲ្យរងាប់ផ្លូវចិត្តបើយើងស្ដាប់គ្រូបង្រៀនអញ្ចឹងស្ដាប់ពងពយល់បើសិស្សនឹងចិត្តល្វើល្វេស្ដាប់គ្រូអត់បានទេគណៈសមាធិដូចចិត្តស្ងប់ណាស្ងាត់បើថាស្ដាប់គ្រូគឺអារម្មណ៍ទៅលើសតែមានអ្នកខ្លះបានប្រាប់ខ្ញុំថាសមាធិគាត់ពិបាកធ្វើរងាប់ចិត្តណាដោយសារតែបិទភ្នែកទៅចេះតែល្ងួយដេកលក់ទៅតែម្ដងគុណអឺអានឹងលក់ដេកសិនទៅប៉ិនភ្ញាក់ឡើងធ្វើទៀតបើបើថាមានវិធីចេះមួយដើម្បីបង្គុយវាងក់ដល់ចក្រមដល់ចុះដល់បាត់ល្ងួយអន់ល្ងួយថាប្រសោតឃើញធ្វើសមាធិបើដល់ចក្រមធ្វើអាថ័យនិមិត្តៈដែលគ្រប់សង្កត់ល្ងួយហ្នឹងជុំស្វាងមកស្វាងទៅប៉ិនអូល្ងួយខ្លាំងយើងកុំបខំទៅដេកមួយសលេទៅហើយខ្ញុំចាំធ្វើទៀតណាសម្រាប់ប្រសងនៅក្នុងសម័យនេះវិញថាតើប្រសងភាកច្រើនទេដែលធ្វើសមាធិរៀងរាល់ថ្ងៃគាត់ដូចថាប្រសងខ្លះបួសមែននៅក្នុងវត្តមែនក៏ប៉ុន្តែដូចអត់ប្រសងខ្លះក៏អត់មានសមាធិដែរគាត់ណាមិនចឹងព្រោះអត់ដូចលោកអត់ធ្វើទេព្រោះក៏មានធ្វើអង្គខ្លះចម្រើនអង្គខ្លះប៉ុន្តែថាបានស្នើទៅខាងពុទ្ធិកសិក្សាខាងប្រសងដែរថាមកទឹកគួរមានកម្មវិធី1ម៉ោង2ម៉ោងទៅឲ្យលោកអប់រំចិត្តឲ្យលោកប្រតិលោករៀនខាងសមាធិហ្មងហើយក៏ហោះខាងកូនសិស្សហ្នឹងក៏មានការស្ងប់អារម្មណ៍បើកូនសិស្សក៏ឆេវឆាវណាអាចិត្តហ្នឹងគណៈបើធ្វើសមាធិសង្កត់ចិត្តព្រោះអាចិត្តហ្នឹងសំខាន់ណាព្រោះអាចិត្តប្រើផ្លូវកាយវិជ្ជាឲ្យធ្វើអាក្រក់ល្អដោយសារអាចិត្តហ្នឹងឯងគណៈបើចេះចិត្តស្ងប់ទៅអាចបញ្ជាកាយវិជ្ជាអត់ធ្វើអាក្រក់ទេអានឹងសំខាន់ណាស់ថាបទសមាធិលេខ1ហ្មងអត់មានទំនាស់អង្ការយើងសូត្រទេអត់មានការគុំគួនទេអត់មានការគុំគួនគាត់ថាព្យាបាទៈសង្កត់និវណធម៌5មានព្យាបាទៈនឹងអត់មានគំនិតគុំគួនអ្នកណាដតីទេចុះហេតុអីបានជាប្រសងខ្លះគាត់មានគំនិតគុំគួនអ្នកដតីគាត់ដូចតើក្នុងនាមដែលគាត់ជាអ្នកបួសហើយក៏នៅមានការគុំគួនរវាងគ្នានឹងគ្នាអីចឹងតើតើគុណនឹងប៉ះពាល់ទៅនឹងអបັດអីដែរទេគាត់វាត្រូវបានដែរតែធ្វើប៉ុន្តែមនុស្សបទុជនគាត់ទៅនឹងតាមឲ្យអប់រំទេមិនទាន់អស់ណាគាត់មិននៅប្រសងក៏នៅមានដែរប៉ុន្តែមានលោសៈលោភៈនៅមានប៉ុន្តែគាត់សាស្ត្រជាងគ្នាគាត់គាត់លោកទៅអប់រំទេព្រោះថាមិនទាន់បានដល់កម្រិតខ្ពស់តែថាលោកស្ងប់ប្រតិលោកទេនៅក្នុងការអប់រំហើយបើលោកមិនអប់រំធ្វើផែទេអានឹងទៅហើយមានពីគន់មានមតិមួយចំនួនលើកឡើងថាបើសិនតើធ្វើតែសមាធិអញ្ចឹងថ្មឹងថ្មាត់អញ្ចឹងតើមានពេលណាទៅគិតរឿងចិត្តដោះស្រាយនយោបាយគិតរឿងចិត្តសាស្ត្រសម្រាប់ប្រទេសជាតិទាំងមូលអាការអរួមចិត្តហ្នឹងឯងតែគិតប្រយោជន៍ចិត្តបានល្អកាលណាចិត្តនឹងបញ្ញាការជ្រៅជ្រះណាគណាហើយទៅបញ្ញាកើតឡើងដោយចិត្តនឹងបើថាបញ្ញាមិនកើតទេកាលណាចិត្តល្វើល្វាយព្រោះដូចជាការអប់រំចិត្តពមកទូយ៉ាងដូចប្រពុតបញ្ញាញាណដ៏ខ្ពស់តើលោកបែបម៉េចលក្ខណៈលោកបែបម៉េចបញ្ញាខ្ពស់គតិបណ្ឌិតហ្នឹងវាស្ដឹងគឺថាគិតឲ្យបានជ្រៅហ្មងគណៈដូចប្រវត្តិជ័យមន្តទី7លោកឃើញគេគូរោគឃើញគណៈគណៈលោកនិញឹមប៉ិនមិននិញឹមក្នុងការអង្គុយទេនិញឹមក្នុងភាពគតិបណ្ឌិតជ្រៅហ្មងជ្រៅដោយសារសមាធិចិត្តបញ្ញាហើយតើអត់មានអាហ្នឹងអត់ទេគិតអត់ច្បាស់លាស់អត់ជ្រៅទេគិតរយៈហ្មងព្រោះបើកលេសតណ្ហាប្រពតពត
ចិត្តនឹងមិនឲ្យគិតជឿជ្រៅដល់ចិត្តវាស្អាតចិត្តបរិសុទ្ធគិតអីបានជ្រៅកណ្ណាបាទដូចស្អីមានសិលសមាធិបញ្ញាហ្នឹងហើយដែលនាំឲ្យឃើញត្រៃលក្ខធម៌ខ្លួនយើងមានខ្លួនយើងទេកណ្ណាបោះកើតហើយទៅលត់ទៅវិញកណ្ណាឃើញការពិតនឹងដោយសារអប់រំផ្លូវចិត្តតាមសិលសមាធិបញ្ញាហ្នឹងឯងសំខាន់ព្រោះហ្នឹងសំខាន់មានអ្នកទេសនាយើងម្នាក់ឈ្មោះដាក់ថាជាងឡានប៉ះកង់ក៏ដាក់ជាសំណួរមកថាចុះបើប្រសងខ្លះមានចិត្តឆេវឆាវវិញគុណបាទអានធម្មតាលោកលះមិនទាន់អស់ហើយណាលះមិនទាន់មានអញ្ចឹងព្រោះប៉ិនបើលោកសង្កត់ទៅរត់វិញព្រោះមិនសង្កត់វាទៅទៀតវាមិនខុសពីប្រសពប្រមាណព្រោះលោកគាត់ទៅសំលៀងតាមិនទាន់អស់ណាតែដល់អស់មានបារហន់បានលោកអត់ឆេវឆាវទេលោកអត់ខ្វល់អីទេព្រោះខ្លួនលោកមិនមែនខ្លួនលោកហើយលោកទៅតោងអារម្មណ៍អីទៀតអត់តោងអារម្មណ៍ដូចនេះប្រសងនៅមានទោសៈនៅមានមោហៈព្រោះនៅមានចលោតមិននិយាយខុសកណ្ណាអញ្ចឹងប៉ុន្តែលើកលោកនៅក្នុងការអប់រំកណ្ណាបងតើធ្វើយ៉ាងម៉េចដើម្បីឲ្យប្រសងនឹងអាចឈានទៅដល់កម្រិតមួយដែលថាស្ថិតនៅក្នុងកម្រិតមួយដែលអស់ទៅនឹងកិលេសតណ្ហាឬក៏មាននៅទស្សពុតរិជ្ជធរនៅក្នុងខ្លួនអីចឹងគុណអានេះអប់រំអប់រំចានជាតិតាមពុទ្ធសាសនានិយាយថាមូលកិលេសតណ្ហាវាថយគឺថាសិក្សាធម៌ពុទ្ធឲ្យយល់ហើយប្រតិបត្តិតាមទេរីប្រតិចគឺរៀនធម៌ពុទ្ធឲ្យយល់ហើយវឹកហាត់តាមគណៈអាហ្នឹងបានហើយបន្តិចម្ដងបន្តិចម្ដងដល់សរសៃមានបានថយទៅថយកិលេសតណ្ហាវាថយគណៈបើមិនប្រតិបត្តិតាមទេអត់ថយទេគណៈខ្លាំងទៅខ្លាំងចំពោះគណៈមានទស្សនៈខ្លះលើកឡើងថាអ្នកដែលបួសហើយដល់ពេលចេញពីបួសទៅគឺថាលើសដើមគុណដូចថាអ្នកខ្លះបួសលេងចប់ពីបួសទៅហ្នឹងគឺថាផឹកស្រាជីម៉ូតូបង្ហោះអីលើសដើមហើយដូចអ្នកខ្លះក៏មានបើថាមានស្រីមានអីភរិយាមានច្រើនលើសដើមទាំងអស់ហេតុអីបានទៅជាអញ្ចឹងវិញគុណក្រោយបួសហើយបើថាដល់ខ្លះដឹងហើយមិនធ្វើតាមអាមួយមិនដឹងហើយធ្វើខុសនឹងមួយអមួយដឹងហើយនឹងមិនធ្វើតាមឬថាអំពើល្មើសដោយចេតនាដោយចេតនាពេញទីមានអញ្ចឹងព្រោះប្រសងក៏ទៅសង្កត់មកពេលហ្នឹងណាបើមកវិញរីកលដដែលរបស់ក៏ហើយនៅខ្លួនក្នុងចិត្តវិញដដែលក៏មានដែរហើយបើទៅប្រសងឲ្យមិនសង្កត់វាបបដដែលព្រោះពេលមិនតន់អស់ហើយអ្នកខ្លះគាត់បួសហើយគាត់ចប់គាត់ដល់ពេលគាត់ឈប់បួសទៅគាត់ទៅជាគិតកោសម្រាប់មនុស្សបកណាច្រើនបោះអានឹងមានអញ្ចឹងដូចនួនជាអីជាដើមមិនដែរគុណអាចវិភាគលើលោកតានួនជាបន្តិចបានគុណមើលនួនជាណាទៅនួនជាបងធំទី2ខ្មែរក្រហមគុណអូអញ្ចឹងបោះតែគាត់នឹងឆ្លបបោះដែរគណាអានចောင်းនឹងចូលមនុស្សកម្ពុជាមួយទៀតមនុស្សកម្ពុជាទៅជឿមនុស្សកម្ពុជាឆ្វេងយំណាអញ្ចឹងវាធ្វើតាមគេទៅអីគាត់បោះមែនងាប់មកពេលហ្នឹងប៉ិនដល់ចេញពីហ្នឹងមកនៅដដែលហើយទៅចូលមនុស្សកម្ពុជាមួយទៀតព្រោះធ្វើកម្មមេគេបាក់ពួកគេនោះគណាធ្វើតែមកខោខើសម្រាប់គេអបខ្មែររាប់លានអ្នកគណាអាហ្នឹងបានន័យថាកាលដែលធ្វើល្អវាល្អមកពេលប៉ិនដល់មកសឹកមកវិញទៅជាកំហុសទៅចូលមនុស្សកម្ពុជាមួយទៀតធ្វើតាមមេគេរបស់គេទៅប្រព្រឹត្តអាក្រក់លើដើមលើមុនទៅទីក៏មានអាចទៅអញ្ចឹងបងគណនិស័យអត់តន់ផុត
កណាបើសតទៅបរហន្តអត់បែប្រួលទេប៉ុន្តែដល់ពេលអញ្ចឹងទៅអ្នកដែលមានកំណត់អញ្ចឹងតើនឹងរងនៅទណ្ឌកម្មបាបអីយ៉ាងណាដែរគុណអូអាចដល់ថ្នាក់ដល់ស្នាក់សម្រាប់គេបាបធ្ងន់ណាស់បើកណាបាបធ្ងន់ដល់ស្ងប់ដល់សម្រាប់មនុស្សហើយសម្រាប់សត្វសម្រាប់មនុស្សទៀតសម្រាប់អ្នកមានសិលអីទៀតអានតោះធ្ងន់មែនទេតែអ្នកដែលធ្លាប់បួសហើយចេញពេលដែលចប់ពីបួសមកដូចថាប្រើគ្រឿងសង្វឹងលើដើមអីលើដើមហ្នឹងតើនឹងបាបអីដែរទេគុណបើបាបដូចគ្នាបើបាបទៅឲ្យតែអ្នកសាងបាបបានបាបហើយគណាបាបធ្ងន់ស្រាលទៅតាមកម្រិតតោះដែលខ្លួនធ្វើនឹងអត់គេចផុតទេបើអញ្ចឹងបានតែខ្លួនជាណាសាច់ពុកខុសធ្វើល្អហើយតែសាច់ពុកខុសគឺទេអាខុសហ្នឹងតើបបិទអាខុសហ្នឹងព្រោះដូចពួកកុំនេះទាញទៅអាខុសពួកពួកកុំនេះពួកឆ្វេងនិយមគណាបើធ្វើខុសទៅអាចបបិទខុសមកពេលហ្នឹងទៅហើយបើសាច់ពុកសំរោះទាញមកមុំទាញមកល្អវិញធ្វើខុសកណោះធ្វើខុសគណាអញ្ចឹងតើសម្រាប់អ្នកដែលមានបាបច្រើនសាងបាបច្រើនតើអ្នកអាចអ្នកទាំងនោះអាចទៅលៀងបាបវិញដូចគ្រឹះសាសនាឯដែរទេគាត់អត់ទេតែចេះលោកបដូគណៈចិត្តគណៈចិត្តមួយទៅធ្វើបាបគណៈចិត្តមួយធ្វើបុណ្យព្រោះថាលោកបដូដោយគណៈចិត្តប៉ុន្តែបើគណៈចិត្តបុណ្យឲ្យលើអំពើល្អច្រើនជាងវាអាចទៅសោយសុខក្នុងអំពើល្អអស់ផលកម្មនឹងមិនសោយទុកអំពើបាបប៉ុន្តែបាបអត់បាត់ទេអត់បាត់ទេនៅតែសោយនៅតែសោយទៅសោយទុកមីដដែលដូចជាមិនអាចលៀងគ្នាបានទេបាបដោយបាបបនទៅបនប៉ុន្តែតើដោយថានៅជាតិក្រោយនៅជាតិក្រោយទៅគឺថាតើមនុស្សនឹងគួរតែសោយនៅសោយសុខនៅអំពើបាបមុនសិនឬក៏អំពើបនមុនសិនគុណមិនទៀងមិនទៀងតែសាច់ធ្ងន់ស្រាលគាត់ថាអាណាគួរឲ្យផលមុនឲ្យផលមុនមិនមែន12យ៉ាងនោះនឹងប៉ុន្តែនិយាយពេលខ្លីប៉ុន្តែគាត់និយាយឲ្យសរុបបន្តិចថាសាច់ទងន់ទៅទំនងកោតតែអាចឲ្យផលមុនឲ្យផលក្រោយមិនទៀងដែរហ្នឹងមិនទៀងថាតើបនឲ្យផលមុនបាឲ្យផលជួនកាលធ្ងន់ឲ្យផលអាធ្ងន់នឹងមុនក៏មានដែរគណាមិនទៀងបាទទៅគណាគណាគុណជាចុងក្រោយតើគុណមានអ្វីចង់មានសពុតិកាបន្ថែមពាក់ព័ន្ធទៅនឹងការចូលរួមរបស់ប្រសង់ក្នុងសង្គមនយោបាយក្តីការជំរុញឲ្យពលរដ្ឋសាងអំពើល្អកុំឲ្យសាងបាបអីជាដើមហ្នឹងគុណមានអ្វីចង់បន្ថែមដែរទេគុណហើយយល់ទៅតាមប្រទេសកម្ពុជាកាន់ពុទ្ធសាសនាហើយជាង 90% ហើយ 95% គួរឲ្យទាំងក្រហមទាំងប្រសង់នងដែលសិក្សាធម៌នេះបើពុទ្ធឲ្យយល់ច្បាស់ហើយនងគ្រាប្រតិបត្តិតាមព្រោះឲ្យនឹងមួយហើយជាពិសេសអ្នកដឹកនាំអ្នកដឹកនាំសំខាន់ណាស់អាទិភាពទី1គឺអ្នកដឹកនាំហ្មងដែលធ្វើឲ្យជាតិបែបមិនបែបហើយបើកាលណាជាតិមានឯករាជ្យអធិបតេយ្យជាតិត្រឹមត្រូវមិនចំណោះបរទេសទេអានឹងខ្មែរអាចកសាងវាសនាខ្លួនដល់ខ្លួនឯងបានបើហើយចឹងហើយដូចនេះខ្មែរគ្រប់គ្នាត្រូវដឹងថាទឹកដីរបស់ខ្លួនតូចអាសម័យតូចហើយវៀតណាមយកកម្ពុជាកោមួយបានឥឡូវកម្ពុជាលើវៀតណាមមកទូតាកម្ពុជាកដាលតែកដាលចុះគឺមែនឬអីឥឡូវនេះទៅគិតណាបើយើងមិនគិតគូរសុខទេខ្លួនទេមិនមានមនោសញ្ចេតនាជុំវិញជាតិរបស់ខ្លួនទេខ្លួនជាតិខ្មែរអាចអលីដែលលេខសុបិននៅរូបរាងជាប្រទេសកម្ពុជាប៉ុន្តែគេត្រួតត្រា
យើងធ្វើអត់កើតទេដូចតែឥឡូវវៀតណាមនៅទូតថាខ្មែរសំងាយលឹងអីចិនបន្ថែមមួយទៀតដូច្នេះសូមឲ្យខ្មែរទាំងអស់គ្នាគិតកុំឲ្យគិតតែប្រយោជន៍ផ្ទាល់ខ្លួនគិតតែប្រយោជន៍បកគណៈបកខ្លួនគិតប្រយោជន៍ជាតិទាំងមូលតែម្ដងព្រោះជាគ្រួសារទាំងអស់គ្នាជាគ្រួសារជាតិដូច្នេះត្រូវរួមគ្នាដើម្បីប្រយោជន៍ជាតិកុំឲ្យរួមគ្នាធ្វើអាក្រក់រួមគ្នាសាងល្អឲ្យជាពិសេសសូមធ្វើសំណូមពរឲ្យគណៈបកប្រជាជនកម្ពុជាឲ្យពលមករកសេចក្តីល្អវិញព្រោះកណ្ណាពលដោយឲ្យសូមឲ្យទម្លាក់ចោលការចោតប្រកាន់គណៈបកមួយដែលហៅថាគណៈបកសង្គ្រោះជាតិហ្នឹងឲ្យទម្លាក់មកវិញឲ្យសូមឲ្យបោះឆ្នោតឡើងវិញក្នុងឆ្នាំ2019នេះព្រោះកណ្ណាកណ្ណាអរគុណមុននឹងបញ្ចប់សូមសូរិគុណមកសំណួរទៀតមានអ្នកទេសនាម្នាក់គេថានិយាយតែពីរឿងអវិជ្ជមានរបស់ព្រះសង្ឃឲ្យជន់ព្រះសង្ឃដែលធ្វើល្អវិញមិនព្រមនិយាយផងនិយាយអញ្ចឹងដូចចាក់ដោតពេកហើយអរគុណជុតបើសិនបើជាព្រះសង្ឃដែលខំសាងល្អវិញហើយអ្នកដែលសាងល្អអ្នកដែលខិតខំតស៊ូវិញតើសម្រាប់ពុទ្ធសាសនាពិតប្រាកដហ្នឹងតើបានបុណ្យយ៉ាងណាដែរគុណពួកដែលអ្នកស្លាប់ទៅយល់គឺថាបើគេនិយាយរិះគន់កន្លែងណាអាក្រក់ឬខុសទៅកែហ្នឹងបានល្អវិញហើយល្អគេមិននិយាយទេបើល្អហើយណាអាគេនិយាយអាក្រក់ហ្នឹងដើម្បីឲ្យជៀសវាងគេមិនឲ្យអាក្រក់ឲ្យធ្វើមានប្រសងប្រពុតអាក្រក់ទាំងអស់ទេប្រសងក៏លោកពុទ្ធល្អជួយសង្គមខ្មែរជួយទាំងសំភារៈជួយទាំងបញ្ញាស្មារតីដោយរឿងទេសនាទាំងជួយហើយកសាងនេះនោះអានឹងវាជួយមិនបាច់និយាយបើទាំងអស់គ្នាដឹងហើយប៉ុន្តែជួយអវិជ្ជមានអវិជ្ជមានដែលធ្វើខុសនោះឲ្យកែខ្លួនពេលខ្លីទៅពេលណានិយាយអង្គនេះជួយនេះអង្គជួយពេលណានិយាយពេលនេះខ្លីប៉ុន្តែនិយាយតែណាតែអវិជ្ជមាននោះដែលធ្វើខុសនោះទៅនាំគ្នាប្រឹងប្រែងលះបង់ចោលហើយអាល្អទៅធ្វើតទៅទៀតអាក្រក់ទៅលះបង់ចោលហើយជាពិសេសប្រសងឲ្យខំក្នុងនិកខំរៀនសូត្រខំនិស្សិតប្រព្រឹត្តឲ្យល្អបើថាបើចង់ប្រព្រឹត្តអាក្រក់កុំឲ្យប្រព្រឹត្តអាក្រក់នៅពេលក្នុងប្រសងសឹកផុតទៅសឹកចាំប្រព្រឹត្តអាក្រក់ណាហើយចាំនៅប្រព្រឹត្តឲ្យសាមខ្លួនទៅហ្នឹងសេរីភាពហើយកុំឲ្យឈប់មុខពេញមាត់មកពេញមុខហើយខុសច្បាប់រត់ចាប់ដាក់គុកហើយតែប៉ុណ្ណឹងប៉ុន្តែបើនៅលោកយើងធ្វើតាមលោកទេចា៎មានន័យថាមិនធ្វើតាមនឹងសិនទៅបើថាចង់ប្រកបខុសធម៌ពុទ្ធសាសនាសាសនាកុំឲ្យធ្វើខុសពេលលោកនឹងខូចតម្លៃពុទ្ធសាសនាប៉ុណ្្នឹងទេចូលសូត្រលេងវិញថាតែនិយាយអវិជ្ជមានខ្លះនឹងដើម្បីឲ្យកែបើយើងមានអវិជ្ជមានព្រោះដូចប៉ុណ្្នឹងទេឲ្យដល់ពិចារណាឲ្យច្បាស់លាស់ព្រោះគណៈបដិជនគណៈសូមថ្វាយបង្គំអរគុណដល់គុណចំពោះពេលវេលារបស់ដល់គុណដែលបាននិមន្តមកកាន់សារព័ត៌មាន The Cambodia Daily ជាពិសេស Studio របស់យើងនៅក្នុងរដ្ឋធានី Washington នេះហើយគណៈមានសូមថ្វាយបង្គំចំពោះពេលវេលារបស់ដល់គុណដែរហើយក៏ជាពេលល្អមួយដែលគណៈបានជួបដល់គុណហើយជាលើកដំបូងគណៈតែតែជួបដល់គុណយូរមកហើយតាមតាមវិទ្យុតាមទូរស័ព្ទអីគុណអញ្ចឹងគណៈសូមអរគុណគុណសូមថ្វាយគុំលាបាទសូមជម្រាបពរលាគណៈបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលតាមដានស្ដាប់នឹងទស្សនាកម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily របស់យើងតាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងនៅថ្ងៃស្អែកទៀត
ប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរមកកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/vidalfearofoverkh យើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លៀងឃ្លាតឡើយខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃសារព័ត៌មាន The Cambodia Daily រួមទាំងបណ្ឌិតជគុណ60វ៉ាន់នៅទីនេះផងបាទសូមអរគុណនិងសូមជម្រាបលាបាទរាត្រីសួស្តី Thank you.